ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាសខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាអ្នកមើលរំភើបលង្ហោទឹកភ្នែកតាមប៉ាប៉ាកំពុងគេងសុកសោកស្រាប់តែសុកលីនយកកដោនេះទៅសុប្រៃឪពុកដល់ក្នុងបន្ទប់បើកមើលក៏ឃើញ ចាសសុកលីនគឺជាតារាTikTokដល់ល្បីឈ្មោះនិងមានរូបសម្រស់ស្រស់ស្អាតម្នាក់ដែលពុកម៉ែបងប្អូនមិនតិចអ្នកទេប៉ិតជាស្គាល់ច្បាស់ជាជាមិនខានហើយក៏កំពុងទទួលបានការគាំទ្រពីសំណាក់ហ្វេនៗជាច្រើនមកដល់ពេលនេះព្រមទាំងជោគជ័យខ្លាំងលើវិថីសិល្បៈតម្រាំបានមកដល់សប្តាហ៍ថ្ងៃនេះសុកលីន ឆ្លងកាត់ការលំបាកច្រើនណាស់ហើយរូបគាត់ក៏មានកូនប្រុសដ៏ស្រស់ស្អាតម្នាក់ផងដែរអាយុទៅបាន7ឆ្នាំទេដោយកូនប្រុសរូបនេះកំពុងរស់នៅជាមួយប៉ារបស់គេនៅខេត្តបន្ទាយមានជ័យស្រាប់តែព្រឹកម៉ោង7:00ទៀតភ្លឺចូលដល់ថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2026សុកលីនបានបង្ហោះវីដេអូមួយពីសកម្មភាព យកកដោដ៏មានតម្លៃនិងពិសេសបំផុតទៅសប្រៃឪពុករបស់ខ្លួននោះគឺខ្សែកមាស1ខ្សែមានតម្លៃរហូតដល់ទៅ3,115ដុល្លារសុកលីនបានភ្ជាប់សារមួយទាំងអួលដើមកថាពុកជាក្តីសង្ឃឹមរបស់កូនតែម្នាក់គាត់កូនស្រីម្នាក់នេះនឹងធ្វើគ្រប់យ៉ាងដើម្បីពុក ក្រោយឃើញវីដេអូដ៏រំភើបនេះធ្វើឲ្យแฟนๆជាច្រើនមិនអាចទប់អារម្មណ៍ជាប់ឡើយក៏បានចូលខមមិនព្រាបថាមីងរំភើបឡើងស្រក់ទឹកភ្នែកដែរនឹងក្មួយធ្វើបន់ជាមួយព្រះរស់បានបន់ណាស់ចែខ្ញុំឃើញប៉ាបងសប្បាយចិត្តខ្ញុំរំភើបជំនួសអ៊ំបានមើលវីដេអូនេះហើយអ៊ំសែនរំភើបក្រៃលែង ຕົກទឹកភ្នែកມັນជាប់ទេយំតាមហើយຕົກទឹកភ្នែកມັນបានទេណាកូនស្រីគ្មានអ្វីសំខាន់ជាងព្រះរស់ទេណាកូនមើលហើយរំភើបណាស់អូនយំតាមហើយខ្ញុំមើលឃ្លីបបងខ្ញុំយំឃើញរំភើបឡើងស្រក់ទឹកភ្នែកហើយចែរំភើបឡើងហូរទឹកភ្នែកតាមឯងមើលរំភើប ឡើងយំតាមលោកឪពុកពិតជាមានសំណាងណាស់ខ្ញុំក៏យំតាមដែរចាសហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាសគឺមានតែប៉ុណ្ណឹងចាសហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាសដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាសសូមអរគុណសូមជម្រាបលា